Brand Scan Cambodia រកឃើញអាចកំបាំងទេពកោសលគួរក្បាល2កំណើតដែលអូតូអូឡីមពីកគឺពាក្យនៅក្នុងវិស័យវិទ្យាសាស្ត្ររបស់យើងគឺភាសាសិក្សាអំពីក្រយ៉ៅដៃក្រយ៉ៅដៃហើយមានទៅដល់ប្រទេសផ្សេងក៏សិក្សាដល់ក្រយ៉ៅជើងតែយើងអត់បាននិយាយអានោះគឺតកតជាមួយវិស័យវិទ្យាសាស្ត្រពេទ្យព្រោះយើងនិយាយតែក្រយ៉ៅដៃដែលអូតូអូឡីមពីកនេះហើយហេតុអីបានដែលអូតូអូឡីមពីកជាវិទ្យាសាស្ត្រពួកខ្ញុំយកលឺ brand scan ដំបូងខ្ញុំត្រូវសិក្សាខ្ញុំជាអ្នកវិទ្យាសាស្ត្រខ្ញុំរៀនបែបវិទ្យាសាស្ត្រអញ្ចឹងខ្ញុំមុននឹងជឿខ្ញុំត្រូវតាមស្រាវជ្រាវដែរអញ្ចឹងចូលមកដល់ slide បន្ទាប់របស់ខ្ញុំខ្ញុំចង់ដឹងពីថាដើមតូលីហ្វីកនឹងមានក្នុងវិទ្យាសាស្ត្រអត់ខ្ញុំធ្វើការស្រាវជ្រាវខ្ញុំធ្វើការស្រាវជ្រាវឃើញ research និយាយពីដើមតូលីហ្វីកនៅក្នុង congenital heart disease នៅក្នុងជំងឺបេះដូងពីកំណើតរបស់ American Heart Association របស់សមាគមបេះដូងអាមេរិកអញ្ចឹងយល់ថាវាមានជាប់ជាមួយវិទ្យាសាស្ត្រហើយវាមានជាប់ជាមួយ genetic តើយើងមានស្នាមប្រយ័ត្នឯងវានឹង genetic យើងអាចមានបញ្ហាបេះដូងឯទីកំណត់ដោយរបៀបណាបន្ទាប់មកចូល slide បន្ទាប់ក៏មាន research សមាគម diabetes សមាគមទឹកនោមអែមប្រទេសអង់គ្លេស UK ពួកគាត់មាន research ទៅក្នុងបណ្ដាអូតូលីទិកនៅក្នុងជំងឺទឹកនោមអែមប្រភេទទី1អញ្ចឹងហងៃយើងកំពុងតែធ្វើការសិក្សាយើងកំពុងតែយកអានេះមកទៅកូលីហ្វីកតាក់ទងមួយស្នាមប្រយ័ត្នដៃនឹងនិយាយអំពី genetic និយាយពីការផ្ដល់ genetic ពីពួកម្ដាយពីក្រុមគ្រួសារខាងពួកខាងម្ដាយមកអញ្ចឹងជឿខ្ញុំជឿជាក់ថាវាក៏អាចនិយាយពី multiple intelligence ដែរនៅក្នុង slide បន្ទាប់របស់ខ្ញុំក៏រក research តាក់ទងមួយដែរមកទៅកូលីហ្វីក multiple intelligence analysis ដែលជាអ្វីដែលជា research របស់ brain scan របស់យើងហើយវាពិតជាមានមែនគឺគាត់អាចសរបញ្ចាំងទៅ genetic ជំងឺដែលយើងឆ្លងដែលយើងទទួលបានពីឪពុកម្ដាយក៏គាត់អាចសរបញ្ជាក់អំពីទេពកោសលដែលយើងទទួលបានអំពីគ្រួសារខាងឪពុកឬគ្រួសារខាងម្ដាយមិនចាំតែឪពុកម្ដាយយើងទេជួនកាលឪពុកម្ដាយយើងអត់ឆ្លាតតែគ្រួសារខាងឪពុកខាងម្ដាយគាត់មានភាពវៃឆ្លាតឯមួយដែលជា genetic គាត់យើងកើតមកមានដូចឪពុកម្ដាយមានជំងឺទឹកនោមអែមមានជំងឺលើឈាមតែកូនមានដោយសារគាត់មានពីតាមកគាត់មានពីពូជរបស់គាត់មកពីលើអញ្ចឹង brand scan យកបច្ចេកវិទ្យា dermatographic សិក្សាពី fingerprint នេះនិយាយអំពី genetic ដែលយើងទទួលអំពីខាងឪពុកខាងម្ដាយមកតើទេពកោសលរបស់យើងដែលយើងទទួលពីឪពុកម្ដាយគ្រួសារខាងឪពុកគ្រួសារខាងម្ដាយរបស់យើងបានកម្រិតណាហើយទាំងអត្តចរិតខាងក្នុងទាំងអត្តចរិតខាងក្រៅទាំងភាពវៃឆ្លាតការកត់ការវិភាគរបស់យើងទទួលបានកម្រិតណាព្រមនឹងណាទទួលខុសគ្នាស្រាប់តែយើងការកូនមកក៏មិនដឹងសទាំងអស់ខ្មៅទាំងអស់គាត់ខុសគ្នាការទទួលវិជំនិតអញ្ចឹងមិនថាចេះតែទូនទាយថាគាត់មានវាសនាធំវាសនាទូចចេះទេមិនមែនទេគឺវិជំនិតខាងពួកខាងណាបានផ្ដល់ឲ្យយើងព្រោះយើងការមកមិនមែនយើងយកអីដែលខុសពីពួកម្ដាយហ្នឹងមកទេពួកម្ដាយឈាមឪពុកឈាមអូម្ដាយឈាមអូមិនអាចកាត់កូនឈាម B ឈាម A បានទេបាទអញ្ចឹងគឺគ្រាន់តែជាការវិភាគឲ្យដឹងពាក្យវិភាគឲ្យដឹងគឺវាមានផលប្រយោជន៍សម្រាប់យើងអីខ្លះគឺ brain scan បានប្រាប់មុននឹងហើយសម្រាប់យើងទាំងអស់គ្នាអញ្ចឹងខ្ញុំក៏មានសំណួរសួរទៅអ្នកទាំងអស់គ្នានៅ slide របស់នេះដើម្បីឲ្យបើសិនជាអ្នកទាំងអស់គ្នាសួរសំណួរទាំង4នេះទៅលើខ្លួនឯងហើយអាចឆ្លើយសំណួរនេះបានឬក៏ដោយខ្លួនឯងអានឹងយើងបើចាំត្រូវការ brain scan នេះតែបើសិននេះមិនអាចឆ្លើយបានដោយខ្លួនឯងហើយមានភាពស្ទាក់ស្ទើរគឺ brain scan ជួយឆ្លើយយើងទី1គឺតើអ្នកយល់អំពីគុំគូនរបស់អ្នកបានកម្រិតណាក្នុងការចិញ្ចឹមបីបាច់ថែរក្សាគាត់ឲ្យគាត់ទទួលបានជោគជ័យនៅក្នុងជីវិតនៅពេលអនាគតទី2តើអ្នកយល់ពីខ្លួនឯងកម្រិតណាយើងខ្លួនឯងកម្រិតណាហើយការងារដែលយើងធ្វើអាជីពដែលយើងធ្វើដែលយើងរៀនរាល់ថ្ងៃនេះគឺយើងជឿតែខ្លួនឯងជឿចេញពីក្តីស្រឡាញ់ខ្លួនឯងឬក៏យើងដោយសារឪពុកម្ដាយឬក៏ប្រុងគ្រួសារថារៀនអានឹងល្អអោលុយបានធ្វើនេះនោះយើងធ្វើតាមគាត់ឬក៏យ៉ាងណាហើយយើងនឹងធ្វើការងារដែលយើងរាល់ថ្ងៃនោះទាំងសប្បាយចិត្តអត់ឬក៏ខកតាពីព្រលឹមទៅធ្វើការសង្កេតឡើងមកវិញដល់ខែបាត់ខែដែលអត់មានថាអត់មានសេចក្តីសុំយ៉ាងណាជាកម្មកតជាកម្មកតថ្នាក់ទាបឬកម្មកតថ្នាក់ខ្ពស់សូម្បីតែប៉ែតក៏អាចកម្មកតថ្នាក់ខ្ពស់ដែរព្រលឹមឡើងទៅធ្វើការមកវិញតែអត់មានភាព
ការដាក់ satisfy ភាពពេញចិត្តនៅអ្វីដែលខ្លួនឯងធ្វើអញ្ចឹងយើងត្រូវរកអ្វីដែលខ្លួនឯងធ្វើជាយើងជោគជ័យយើងធ្វើអត់ហត់ទេហើយយើងធ្វើទាំងសប្បាយចិត្តហើយទី4វិញគឺបទី3ហ្នឹងគឺថាតើអ្នកយល់ច្បាស់ពីដៃគូជីវិតរបស់យើងឬនៅហើយយើងរស់នៅជាមួយគ្នារាល់ថ្ងៃមានអារម្មណ៍ថាចុះសម្រុងគ្នាទៅមានអារម្មណ៍ថាទាំងការសម្រេចចិត្តអ្វីមួយចុះសម្រុងគ្នាទៅទាំងការពិភាក្សារឿងអ្វីមួយចុះសម្រុងគ្នាទាំងអស់នៅហើយពេលដែលយើងចង់ធ្វើអីមួយមានឌីបេតគ្នារហូតទៅមកទៅមកអត់មានភាពមិនចុះសម្រុងអត់ហើយអីបានខាងដៃគូយើងមានប្រតិកម្មរបៀបហ្នឹងពេលយើងនិយាយចឹងធ្វើរបៀបហ្នឹងតើយើងយល់ច្បាស់នៅហើយបើយើងយល់ច្បាស់អត់មានរឿងកាត់ឡើងទេអត់មានរឿងកាត់ឡើងបើយើងយល់ច្បាស់ថាគាត់ប្រតិកម្មចឹងហើយដោយសារតិចគាត់ប៉ះអត់បានទេតិចគាត់មានប្រតិកម្មខ្ពស់ brain scan 5ចឹងដល់ពេលយើងនិយាយមែននិយាយទៅគាត់បានស្ដាប់ដឹងហេតុផលផងឆាវមកវិញបាត់មានទេមានរឿងចឹងហ៎គាត់និយាយសម្លេងខ្លាំងគឺគាត់ឆាវមកវិញហ៎អត់ដឹងហេតុផលអីគេថាសម្លេងហ្នឹងមានអីមិនវិញនិយាយហ្នឹងមានអីមិនវិញអញ្ចឹងកន្លែងរ៉េនស្កេនជួយបានដែរហើយចំណុចទី4សួរថាតើអ្នកចេះរៀបចំការងារនិងបែងចែកក្រុមការងារចំពោះម្ចាស់អាជីវកម្មគាត់ចេះបែងចែកកូនចៅគាត់ក្រុមការងារគាត់ទៅតាមជំនាញឲ្យក្រុមការងារគាត់ទៅរៀនអ្វីដែលគាត់ជំនាញអភិវឌ្ឍអ្វីអភិវឌ្ឍក្រុមហ៊ុនអភិវឌ្ឍជីវកម្មខ្លួនឯងទៅចំពោះអ្នកដែលនៅក្នុងនេះតើនៅក្នុងធីមតើយើងចេះរៀបចំធីមវើកនៅធីមវើកយើងអាចថាវាអាចធ្វើការឲ្យស្របគ្នាទៅនៅនៅពេលដែលយើងចែកបែងចែកអាហ្នឹងគឺល្អសម្រាប់អភិវឌ្ឍក្រុមការងារអភិវឌ្ឍកន្លែងការងាររបស់យើងនៅពេលដែលយើង brand scan ក៏អាចជួយបានដែរឲ្យដឹងថាអតិចរិតនឹងទេពកោសលរបស់ម្នាក់ណានៅខាងណាណាបកែថាធីមតាមធីមណាគេបកែនិយាយតាក់តងនៅក្នុងធីមធ្វើជា relation ក្នុងធីមយើងរៀបចំអ្នកសម្របសម្រួលទៅអ្នកណាបកែគ្រប់គ្រងរៀបចំគោលដៅនិងរៀបចំគោលដៅទៅនៅពេលហ្នឹងការងាររបស់យើងគឺទៅមុខដោយរលូនអញ្ចឹងបន្ទាប់ពីសំណួរទាំងអស់នេះបើសិនជាអ្នកទាំងអស់នេះឆ្លើយបានទេគឺ brand scan ឆ្លើយបានអាហ្នឹងហើយជាអ្វីដែលខ្ញុំជឿជាក់ហើយក្រោយពីខ្ញុំធ្វើ brand scan ខ្លួនឯងគឺខ្ញុំជឿជាក់បើសិនជាយើងចង់ develop បើសិនយើងចង់អភិវឌ្ឍ new generation need to do better than the old one មានថាបើយើងចង់មានការអភិវឌ្ឍអ្នកជំនាន់ក្រោយត្រូវតែធ្វើឲ្យល្អជាងអ្នកជំនាន់មុនគ្រូពេទ្យបង្រៀនសិស្សកូនសិស្សពេទ្យត្រូវតែចេះជាងគ្រូបានវាអភិវឌ្ឍទៅមុខសាស្ត្រក៏ដោយគ្រូតែបង្រៀនសិស្សឲ្យចេះជាងគ្រូហើយធ្វើម៉េចបានចេះជាងគ្រូគឺត្រូវឲ្យកូនសិស្សហ្នឹងរៀនទៅតាមវិធីសាស្ត្រដែលគាត់បកកែរៀនទៅតាមផ្លូវដែលគាត់ត្រូវការរៀនទៅតាមជំនាញដែលគាត់មានហើយទេពកោសលគាត់មានហើយអញ្ចឹងមកគាត់ខ្លាំងជាងគ្រូបានហើយប្រទេសយើងកន្លែងយើងកន្លែងយើងធ្វើការហ្នឹងគឺអភិវឌ្ឍកូនយើងក៏តែជាខ្លាំងជាងយើងដែរអញ្ចឹងអ្នកជំនាន់មុនក៏មកឃើញទៀនក៏មកឃើញរៀបចំបន្ទប់ហ្នឹងប្រើទៀនប្រើអីកន្លែងណាស្អាតវាមិនអ្នកជំនាន់នេះគាត់ត្រូវមានភ្លើងមានពូលមានពូលគាត់មានអីចឹងអ្នកជំនាន់ក្រោយត្រូវមានជាអ្វីតមកទៀតទៅតាមហ្នឹងបាទអញ្ចឹងគឺសូមចောက်តាក់តងជាមួយនឹងសូមអញ្ជើញជួបជាមួយអ្នកជំនាញរបស់ក្រុមហ៊ុន Brand Scan Cambodia ដើម្បីស្វែងរកសក្តានុពលនិងទេពកោសល្យខួរក្បាលពីកំណើតរបស់លោកអ្នកតាមរយៈស្នាមក្រយៅម្រាមដៃនៅក្រុមសាខា Brand Scan Cambodia ទូទាំងប្រទេសកម្ពុជា Brand Scan Cambodia រកឃើញអាចកំបាំងទេពកោសល្យខួរក្បាលពីកំណើត